ពតណាទរទស្សនិកជនជាទីមេត្រីវីរុសកូវីដ-19បំលែងខ្លួនថ្មីអូមីក្រុងនេះត្រូវបានគេរកឃើញដំបូងកាលពីថ្ងៃទី9ខែវិច្ឆិកានៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងហើយនៅថ្ងៃទី21ខែវិច្ឆិកាទើបមន្ត្រីជំនាញផ្នែកសុខាភិបាលរបស់អាហ្វ្រិកខាងត្បូងបានជូនដំណឹងជាផ្លូវការទៅកាន់អង្គការសុខភាពពិភពលោកហើយបន្ទាប់ពីនោះបន្តិចអង្គការសុខភាពពិភពលោក ក៏បានចាត់ថ្នាក់វីរុសកូវីដ-19បំលែងខ្លួនថ្មីអូមីក្រុងនេះថាជាវ៉ារីយ៉ាន់អូហ្វខនស៊ើនបានន័យថាចាត់ថ្នាក់ទៅជាវីរុសបំលែងថ្មីដែលគួរតែមានក្តីបារម្ភប៉ុន្តែរហូតមកដល់ពេលនេះគេបានមើលឃើញថាវីរុសកូវីដ-19អូមីក្រុងនេះកំពុងតែចាប់ផ្ដើមធ្វើការគំរាមកំហែងនិងមានផលប៉ះពាល់ទៅដល់កំណើនសកលនិងបញ្ហាអតិផរណានៅផងដែរ យើងមានការជួបរំតាមទៀតពីលោកនរិណាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មានBTV លោកនរិណាតាវីរុសកូវីដ-19បំលែងថ្មីអូមីក្រុងនេះអាចធ្វើឲ្យប៉ះពាល់ដល់កំណើនសកលក៏ដូចជាប៉ះពាល់ដល់រឿងអតិផរណានោះតាមមធ្យោបាយណាបាទក្រោយពីមានការបិទប្រទេសមួយចំនួនធំគឺជាការបិទជើងហោះហើររៀងមិនបិទប្រទេសទាំងស្រុងទេក្រោយពីការ ប្រកាសអំពីក្តីបារម្ភពីការឆ្លងរាលដាលនៃវីរុសកូវីដ-19បំលែងខ្លួនថ្មីអូមីក្រុងនេះគឺមានប្រទេសជាច្រើនបានបិទមិនឲ្យមានការហោះហើរចូលចេញពីប្រទេសអាហ្វ្រិកបណ្ដាប្រទេសអាហ្វ្រិកមួយចំនួនទៅកាន់តំបន់អឺរ៉ុបនិងតំបន់អាស៊ីដូច្នេះក្រោយពេលនេះមកការព្រួយបារម្ភហាក់ដូចជាចេះតែរីកធំឡើងជាមួយគ្នាដែរទីភ្នាក់ងារផ្នែកវិនិយោគមូលនិធិ Investor Service និង Fitch Rating ក៏បានមើលឃើញអំពីផលប៉ះពាល់ដែលបានវាតម្លៃថាកាលណាមានការបិទការធ្វើដំណើរជាអន្តរជាតិបិទមិនអោយមានការហោះហើរច្រើននិងធ្វើអោយមានការប៉ះពាល់ដល់កំណើនសកលគឺដោយសារតែការខ្វះសង្វាក់ផ្គត់ផ្គង់ការពិបាកក្នុងការដឹកជញ្ជូនវត្ថុធាតុដើមផ្សេងៗដែលធ្វើអោយសកម្មភាពរោងចក្រនិងឧស្សាហកម្មធំៗគឺត្រូវរងនូវភាពរអាក់រអួលមានថាជួបនៅភាពរអាក់រអួលដែលធ្វើអោយប៉ះពាល់ដល់កំណើនសកល ហើយមួយទៀតនៅពេលដែលរអាក់រអួលផ្នែកខ្សែសង្វាក់ផ្គត់ផ្គង់នេះគឺធ្វើឲ្យខ្វះខាតទំនិញប្រើប្រាស់ដែលធ្វើឲ្យទំនិញហ្នឹងកាន់តែឡើងថ្លៃដែលជាការលំបាកមួយទៀតការរាំងស្ទះពី3ចំណុចនេះវានឹងនាំទៅរកការងើបឡើងវិញនៃសេដ្ឋកិច្ចហ្នឹងគឺមិនបានល្អទេដែលគេរំពឹងថាឆ្នាំ2022នឹងសេដ្ឋកិច្ចហ្នឹងអាចងើបសេដ្ឋកិច្ចសកលនឹងងើបឡើងវិញប៉ុន្តែដោយសារកត្តានេះបើសិនជានិន្នាការឬក៏ទំនោរនេះចេះតែបន្
ីថែមទៀតហើយនឹងអតិផរណានឹងការឡើងនឹងបង្កការលំបាកកាន់តែខ្លាំងដល់ប្រជាពលរដ្ឋនៅទូទាំងពិភពលោកនេះបាទរហូតមកដល់ពេលនេះតើការឆ្លងរាលដាលនៃវីរុស COVID-19 Omicron នេះត្រូវបានគេមើលឃើញថាសន្ទុះរបស់វាគឺមានសភាពបែបណាដែរលោករីណាបាទការដែលគ្រាន់តែមានការប្រកាសភ្លាមភ្លាមយើងមើលឃើញប្រទេសប្រមាណជា70ប្រទេសនឹងដែនដីហើយដែលបានហាម5ការធ្វើដំណើរចូលពីប្រទេសអាហ្វ្រិកខាងត្បូងទៅកាន់ប្រទេសទាំងអស់នោះដែលក្នុងនោះគឺយើងមើលឃើញថាប្រទេសខ្លះគ្រាន់តែរដ្ឋបတ်ជើងហោះហើរមិនអោយហោះចូលទេក៏ប៉ុន្តែដូចជានៅប្រទេសជប៉ុនជាដើមគឺនៅយប់ថ្ងៃអង្គារនេះនឹងចូលជាធរមានហើយគឺហាមក៏ផ្អាកការធ្វើដំណើរចូលពីជនបរទេសនៅអ៊ីស្រាអែលក៏ដូចគ្នាដែរនៅអូស្ត្រាលីក៏ត្រូវបានផ្អាកជាបណ្ដោះអាសន្នមិនឲ្យមានការចូលទេសូម្បីតែនិស្សិតអន្តរជាតិដែលត្រូវធ្វើដំណើរទៅកាន់ប្រទេសអូស្ត្រាលីនៅថ្ងៃពុធសប្ដាហ៍នេះក៏ត្រូវផ្អាករហូតដល់ថ្ងៃទី25ខែធ្នូទើបអាចធ្វើដំណើរទៅបាននេះបើសិនជាស្ថានភាពនៃការឆ្លងរាលដាលហ្នឹងគឺវានៅតែក្តីបារម្ភអំពីការឆ្លងរាលដាលវានៅតែមានមួយវិញទៀតបើនិយាយពីការឆ្លងគឺមកដល់ពេលនេះគឺមិនទាន់មានស្ថានភាពខ្លាំងខ្លានៅឡើយទេហើយបើគិតមកដល់ពេលនេះគឺមានត្រឹមតែ16ប្រទេសនឹងដែនដីទេគឺដែលមានការឆ្លងនៃករណីឆ្លងនេះហើយអាចមានត្រឹមតែរង្វង់100ករណីទេក្នុងនោះគឺប្រទេសអាហ្វ្រិកខាងត្បូងឆ្លងច្រើនជាងគេគឺរហូតដល់77ករណីនៅអឺរ៉ុបគឺមានព័រទុយហ្គាល់ហើយនិងនូវែលសឡង់ហូឡង់ដែលឆ្លងច្រើនដែរគឺ13ករណីនេះគឺជាករណីឆ្លងដែលគ្រាន់តែមួយផ្លេតក្នុងរយៈពេលខ្លីសន្ទុះមិនទាន់ខ្លាំងខ្លាទេលោកស្រីអេលណាដាច់ចើដែលជាប្រធាននៃទីភ្នាក់ងារវិទ្យាល័យបាននិយាយថាបើសិនជាការរាតត្បាតនេះនៅតែបន្តកើតមានហើយដោយការរំពឹងទុកមែនគឺប្រទេសដែលប៉ះពាល់ខ្លាំងជាងគេគឺប្រទេសដែលមានការចាក់វ៉ាក់សាំងមានអត្រាចាក់វ៉ាក់សាំងនៅទាបហើយប្រទេសដែលពឹងផ្អែកខ្លាំងឬក៏ពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើវិស័យទេសចរ
ប៉ុន្តែឥឡូវនេះគេហៅថាឆាប់ពេកมันអាចកំណត់ឲ្យបានច្បាស់លាស់នៅឡើយទេដោយសារថាពេលនេះគឺអង្គការសុខភាពពិភពលោកកំពុងតែធ្វើការសិក្សាស្រាវជ្រាវអំពីស្ថានភាពនៃការឆ្លងរាលដាលមានន័យថាកម្លាំងរបស់វានេះឆ្លងក្នុងកម្រិតណាហើយអាចបង្កទៅជាជំងឺធ្ងន់ធ្ងរនោះគឺក្នុងកម្រិតណាដែរគឺមិនទាន់ច្បាស់នៅឡើយទេអ្នកជំនាញផ្នែកជំងឺឆ្លងនៅតំបន់អាហ្វ្រិកក៏បានលើកឡើងដែរថាវាជារឿងឆាប់ពេកដែលអាចកំណត់ដែលកំណត់ថាវានឹងបង្កនៅផលប៉ះពាល់ធ្ងន់ធ្ងរនោះគឺមិនទាន់អាចកំណត់បានទេប៉ុន្តែចំណុចមួយដែលគេអាចដឹងបាននៅពេលនេះថាវាឆ្លងលឿនជាងវីរុសដេលតាដែលកន្លងមកគឺនៅគ្នាព្រួយបារម្ភអំពីករណីឆ្លងវីរុសដេលតាឥឡូវនេះគឺដឹងថាវីរុសកូវីដ19ម្លែកថ្មីអូមីក្រុងនេះគឺឆ្លងលឿនក៏ប៉ុន្តែថាបង្កឲ្យទៅជាជំងឺធ្ងន់ធ្ងរហើយបណ្ដាលឲ្យមានអត្រាស្លាប់ខ្ពស់កម្រិតណាគឺអត់ទាន់ដឹងឡើយទេដូច្នេះពេលនេះគឺកំពុងតែស្ថិតក្នុងដំណាក់កាលសិក្សាស្រាវជ្រាវពីអង្គការសុខភាពពិភពលោកមិនទាន់ដឹងពីទំហំនៃការបង្កផលប៉ះពាល់ណាឡើយទេបាទបាទសូមអរគុណលោករីណាយើងនឹងបន្តតាមដានបន្តទៀតអំពីស្ថានភាពប្រែប្រួលនៃការឆ្លងរាលដាលនៃជំងឺ COVID-19 ពិសេសគឺវីរុសបំលែងថ្មី Omicron នេះជម្រាបលាបាទបាទអរគុណ